ទាំងបញ្ហានៅក្នុងជីវិតចំពោះការសិក្សាសង្គមផងណាបើមិនប្រយ័ត្នធ្វើឲ្យជីវិតធ្លាក់ក្នុងក្តីអសង្ឃឹមថ្ងៃនេះខ្ញុំជួបនឹងវិបត្តិតើគុំនិតហើយគ្មានផ្លូវដោះស្រាយណែនទ្រូងហើយខ្ញុំពិបាកចិត្តណាស់តើត្រូវដោះស្រាយរឿងនេះដោយរបៀបណាតើឲ្យខ្ញុំប្រាប់ទៅអ្នកណាទៅពេលទៅខ្ញុំមកសៅរោងតុងក្រៀមក្រំតើខ្ញុំគួរទូដោព្រះអង្គជីមិនចិនសិនដែរត្រង់តែជួយខ្ញុំតើឲ្យខ្ញុំប្រាប់ទៅអ្នកណាទៅពេលទៅខ្ញុំមកសៅរោងតុងក្រៀមក្រំតើខ្ញុំគួរទូដោព្រះអង្គជីមិនចិនសិនដែរត្រង់តែជួយខ្ញុំតើប្រាំអ្នកណាទៅសំឡេងដាសស្អាតងាយជួយប្រទាំងបញ្ហានៅក្នុងជីវិតចំពោះការសិក្សាសង្គមផងណាបើមិនប្រយ័ត្នធ្វើឲ្យជីវិតធ្លាក់ក្នុងក្តីអសង្ឃឹមថ្ងៃនេះខ្ញុំជួបនឹងវិបត្តិគុំនិតហើយគ្មានផ្លូវដោះស្រាយណែនទ្រូងហើយខ្ញុំពិបាកចិត្តណាស់តើត្រូវដោះស្រាយរឿងនេះដោយរបៀបណាតើឲ្យខ្ញុំប្រាប់ទៅអ្នកណាទៅពេលទុកខ្ញុំមកសៅរោងតុងក្រៀមក្រំតើខ្ញុំគួរទូដោព្រះអង្គជីមិនចិនស្នឹងដែរត្រង់តែជួយខ្ញុំតើឲ្យខ្ញុំប្រាប់ទៅអ្នកណាទៅពេលទុកខ្ញុំមកសៅរោងតុងក្រៀមក្រំតើខ្ញុំគួរទូដោព្រះអង្គជីមិនចិនស្នឹងដែរត្រង់តែជួយខ្ញុំតើប្រាំនាងណាទៅខ្ញុំសូមព្រះអង្គជាបាចិត្តខ្ញុំពីបានីតទៅឲ្យបានស្រឡាញ់ព្រះអង្គអពីដួងចិត្តខ្ញុំមិនទេអង្គមួយជីវិត